មុននឹងជម្រាបជូននូវព័ត៌មាននេះខ្ញុំក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាឆောင်းទឹកដោះគោប៉ាឆောင်းជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃគឺមានរសជាតិឆ្ងាញ់ញ៉ាំបានគ្រប់វ័យចាំមកកាន់ការចងចាំធ្វើឲ្យភ្នែកភ្លឺថ្លាពិសេសទប់ស្កាត់រាល់ជំងឺផ្សេងៗមិនឲ្យមកបៀតបៀនក៏អរគុណជាបន្តដល់នំពងទាម៉ាហេរ៉ូជំនំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត